សំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុកម្ពុជា FM 105 MHz ចាប់ពីម៉ោង1រសៀលដល់ម៉ោង2រសៀលចា៎នាងខ្ញុំយ៉លីណេតសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃសៅរ៍12កើតខែភទ្របទឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ចាប់ដល់ត្រូវនឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាព័ត៌មានជាមុនសិនចៅសង្កាត់ទាំង6នៃខណ្ឌសែនសុខស្នើដាក់ពាក្យបណ្ដឹងទៅអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដើម្បីប្តឹងសុំលោកលិខិតរដ្ឋបាលរបស់រដ្ឋបាលខណ្ឌសែនសុខលោកអេងឆៃអៀងស្នើដល់អាជ្ញាធរខេត្តទាំងអស់សូមគំរារាំងឬបំបាក់ទឹកចិត្តចំពោះសកម្មភាពការងារមេឃុំចៅសង្កាត់ហើយគប្បីលើកទឹកចិត្តដល់មេឃុំចៅសង្កាត់ណាដែលចេះអភិវឌ្ឍនៅមូលដ្ឋាននេះទីជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់រួមជាមួយនឹងប្រសាទថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តដូចតទៅចៅសង្កាត់ទាំង6នៃខណ្ឌសែនសុខស្នើដាក់ពាក្យបណ្ដឹងទៅអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដើម្បីប្តឹងសុំលោកលិខិតរដ្ឋបាលរបស់រដ្ឋបាលខណ្ឌសែនសុខសូមស្ដាប់សេចក្តីរាយការណ៍ពីលោកច័ន្ទរតនាចៅសង្កាត់ទាំង6នៃខណ្ឌសែនសុខរាជធានីភ្នំពេញស្នើទៅអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញលោកហ៊ុនសែនដើម្បីប្តឹងសុំលោកលិខិតរដ្ឋបាលរបស់រដ្ឋបាលខណ្ឌសែនសុខដែលផ្ទុយនឹងច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ចុះថ្ងៃទី21កុម្ភៈឆ្នាំ2013ស្ដីពីការផ្ដល់សេវារដ្ឋបាលនៅរដ្ឋបាលថ្នាក់ក្រោមជាតិនិងប្រកាសរបស់អន្តរក្រសួងចុះថ្ងៃទី15មិថុនាឆ្នាំ2016របស់ក្រសួងមហាផ្ទៃនិងក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់យោងតាមលិខិតរបស់ចៅសង្កាត់ទាំង6នៃខណ្ឌសានសុករាជធានីភ្នំពេញផ្ញើជូនអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញលោកខួនស្រេងដែលវិទ្យុសង្គ្រោះជាតិទទួលបាននៅថ្ងៃនេះបានលើកឡើងថាកាលពីថ្ងៃទី28កក្កដាឆ្នាំ2017រដ្ឋបាលខណ្ឌសានសុកបានចេញលិខិតមកចៅសង្កាត់ទាំង6នៃខណ្ឌសានសុកដែលលិខិតទាំងនោះបានធ្វើការកែសម្រួលនីតិវិធីនៃការប្រទេសិទ្ធអចលនទ្រព្យដែលមិនទាន់ចុះបញ្ជីរបស់ខណ្ឌសានសុកដោយសម្រេចមិនអោយអ្នកលក់អ្នកទិញសាកសីផ្តិតមេដៃនិងផ្ដល់ឯកសារនៅសាលាសង្កាត់ទាំង6នៃខណ្ឌសានសុកតែតម្រូវឲ្យអ្នកលក់អ្នកទិញនិងសាកសីត្រូវផ្តិតមេដៃនិងផ្ដល់ឯកសារនៅការិយាល័យច្រកចិញ្ចោតែមួយនៃខណ្ឌសានសុកវិញរួចមកទៅប្រតិបាលខណ្ឌបញ្ជូនឯកសារទៅស្មានសង្កាត់ទាំង6នៃខណ្ឌសានសុកដើម្បីឲ្យចៅសង្កាត់ទាំង6ជាមុខការដែលបានកំណត់រយៈពេល2ថ្ងៃនៃថ្ងៃធ្វើការបន្ទាប់ពីទទួលបានឯកសារនៅក្នុងលិខិតដដែលបន្តថាក្នុងនាមជាចៅសង្កាត់ទាំង6នៃខណ្ឌសានសុកមិនអាចទទួលយកមកអនុវត្តបាននោះទេហើយចៅសង្កាត់ទាំង6រូបក៏បានសម្រេចដាក់ពាក្យបណ្ដឹងជូនអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញលោកហ៊ុនសែនឲ្យលុបចោលចំពោះលិខិតរបស់រដ្ឋបាលខណ្ឌសានសុកការស្នើដាក់ពាក្យបណ្ដឹងរបស់ចៅសង្កាត់ទាំង6នៃខណ្ឌសានសុកឲ្យលុបចោលលិខិតរដ្ឋបាលរបស់ខណ្ឌសានសុកទាំងនោះរួមមាន1ចៅសង្កាត់ទាំង6បានឃើញឯកសាររបស់ចៅសង្កាត់ពីមុនមិនពាក់ព័ន្ធការផ្ទេរសិទ្ធអចលនទ្រព្យដែលមិនទាន់ចុះបញ្ជីក៏ដោយគ្រប់សង្កាត់នៃខណ្ឌសានសុកដតីផ្សេងទៀតនៃខណ្ឌទាំង12ក្នុងរាជធានីភ្នំពេញគឺអ្នកលក់អ្នកទិញសាកសីផ្តិតមេដៃនិងផ្ដាល់ឯកសារនៅសាលាសង្កាត់ទាំង6នៃខណ្ឌសានសុកក៏ដូចគ្នាផងដែរគឺគ្រប់សង្កាត់នៃខណ្ឌដតីផ្សេងទៀតនៃខណ្ឌទាំង12ក្នុងរាជធានីភ្នំពេញ2ច
ៅសង្កាត់ទាំង6យល់ឃើញថាអ្នកលក់អ្នកទិញសាស័យមិនផ្ដិតមេដៃនឹងផ្ដាល់ឯកសារនៅចំពោះមុខចៅសង្កាត់ទាំង6នៃខណ្ឌសាសុកនោះទេ3ចៅសង្កាត់ទាំង6បានឃើញច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ចុះថ្ងៃទី21កុម្ភៈឆ្នាំ2013ស្ដីពីការផ្ដល់សេវារដ្ឋបាលនៅរដ្ឋបាលថ្នាក់ក្រោមជាតិនិងប្រកាសអន្តរក្រសួងចុះថ្ងៃទី15មិថុនាឆ្នាំ2016របស់ក្រសួងមហាផ្ទៃនិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានប្រគល់សមត្ថកិច្ចនិងអំណាចឲ្យអ្នកលក់អ្នកទិញសាស័យផ្ដិតមេដៃនិងផ្ដល់ឯកសារនៅសាលាសង្កាត់ហើយចៅសង្កាត់ទាំង6នៃខណ្ឌសានសុកមិនឃើញមានច្បាប់និងសេចក្តីសម្រេចថ្នាក់ជាតិណាមួយថ្មីនៅឡើយ4ចៅសង្កាត់ទាំង6បានឃើញលិខិតរដ្ឋបាលរបស់សាលាខណ្ឌសានសុកនេះមិនអនុលោមតាមប្រកាស9ថ្មីនៃប្រកាសអន្តរក្រសួងចុះថ្ងៃទី15មិថុនាឆ្នាំ2016ដែលបានផ្ដល់សមត្ថកិច្ចជូនមេឃុំចៅសង្កាត់ជាអ្នកបញ្ជាក់លើលិខិតសញ្ញាផ្សេងៗបានតម្រូវឲ្យមេឃុំចៅសង្កាត់ត្រូវយកចិត្តទុកដាក់និងទទួលខុសត្រូវលើអត្តសញ្ញាណអចលនវត្ថុដែលជាកម្មវត្ថុនៃកិច្ចសន្យាដោយពុំបានប្រតិភូកម្មអំណាចនិងមុខងារនេះទៅឲ្យរដ្ឋបាលខណ្ឌសានសុកដែលមានច្រកចេញចូលតែមួយនោះទេ5ចៅសង្កាត់ទាំង6បានឃើញការគ្រប់គ្រងបែបវិមជ្ឈការមានន័យថាការផ្ទេរអំណាចដល់ថ្នាក់ក្រោមជាតិគឺឃុំសង្កាត់តាមរយៈការបោះឆ្នោតដោយផ្ទាល់ពីប្រជាពលរដ្ឋមានគោលបំណងបង្ខិតរដ្ឋបាលនិងបម្រើសេវាសាធារណៈឲ្យឆាប់និងរហ័សជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋាន6ចៅសង្កាត់ទាំង6នៃខណ្ឌសានសុកបានឃើញអំពីគោលការណ៍នៃឋានានុក្រមគតិយុត្តនៃច្បាប់គឺរាល់សេចក្តីសម្រេចណាដែលផ្ទុយពីលិខិតបទកថាគតិយុត្តខ្ពស់ជាងត្រូវលុបចោលនៅក្នុងលិខិតរបស់ចៅសង្កាត់ទាំង6នៃខណ្ឌសានសុកដែលស្នើសុំលោកខួនស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានលើកឡើងថាចៅសង្កាត់ទាំង6នៃខណ្ឌសានសុកដែលប្រជាពលរដ្ឋបានបោះឆ្នោតជ្រើសរើសកាលពីថ្ងៃទី4មិថុនាឆ្នាំ2017និងប្រកាសសុពលភាពកាលពីថ្ងៃទី3និងថ្ងៃទី4កក្កដាឆ្នាំ2017យល់ឃើញថាលិខិតរដ្ឋបាលរបស់រដ្ឋបាលខណ្ឌសានសុកគឺផ្ទុយពីច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់និងប្រកាសអន្តរក្រសួងរបស់ក្រសួងមហាផ្ទៃនិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកអ្នកនាងជាទីមេត្រីអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអ្នកតំណាងរាជមណ្ឌលកណ្ដាលលោកអេងឆៃអៀងបានស្នើដល់អាជ្ញាធរខេត្តទាំងអស់គប្បីលើកទឹកចិត្តដល់មេឃុំចៅសង្កាត់ដែលចេះអភិវឌ្ឍនៅមូលដ្ឋាននិងចេះបម្រើប្រជាពលរដ្ឋបានល្អតាមសមត្ថភាពជាក់ស្ដែងនិងធនធានដែលមានហើយថាគ្រប់គណៈបកនយោបាយមានសិទ្ធិបម្រើប្រជាពលរដ្ឋដូចគ្នាតាមលទ្ធភាពដែលខ្លួនមានលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកយកករណីដែលបានកើតឡើងនៅខេត្តបាត់ដំបងកាលពីពេលថ្មីៗនេះមកបញ្ជាក់ថាទោះបីចៅសង្កាត់អូចាកញ្ញាសិនច័ន្ទពៅរោសិតបានធ្វើការដាក់លូរំដោះទឹកដែលមិនស្របតាមស្តង់ដារបច្ចេកទេសក៏ពិតមែនតែវាមានសារៈប្រយោជន៍យ៉ាងធំធេងសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិអណ្ដូងចេញព្រោះពេលភ្លៀងធ្លាក់ម្ដងពួកគាត់រស់នៅក្នុងភក់ជ្រាំរាប់សិបឆ្នាំមកហើយលោកអេងឆៃអៀងបន្តថាអាជ្ញាធរក្រុងបាត់ដំបងគួរតែអនុញ្ញាតឲ្យចៅសង្កាត់អូចាបន្តធ្វើលូរំដោះទឹកចេញពីភូមិដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងការរស់នៅរបស់ប្រជាពលរដ្ឋជាបណ្ដោះអាសន្នទំរាំដល់រដ្ឋមានថវិកាយកមកធ្វើលូស្របតាមស្តង់ដារបច្ចេកទេសគួររំលឹកថាកាលពីថ្ងៃទី25ខែសីហាលោកសៀងអែមវ៉ុនស៊ីអភិបាលក្រុងបាត់ដំបងបានចេញលិខិតមួយច្បាប់ស្នើឲ្យកញ្ញាសិនច័ន្ទពៅរ៉ូសិតចៅសង្កាត់អូចាមកពីគណៈបកសង្គ្រោះជាតិដែលកំពុងកសាងផ្លូវលំនិងដាក់លូក្នុងភូមិអណ្ដូងចេញឲ្យផ្អាកការដាក់លូក្នុងភូមិនេះដោយអះអាងថាមិនត្រូវតាមបច្ចេកទេសដោយឡែកប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានបានសម្ដែងការគាំទ្រដល់ការងាររបស់កញ្ញាសិនច័ន្ទពៅរ៉ូសិតជាខ្លាំងហើយបានធ្វើការរិះគន់អភិបាលក្រុងបាត់ដំបងនិងអាជ្ញាធរខេត្តថាជិត40ឆ្នាំហើយដែលគណបកប្រជាជនកម្ពុជាកាន់អំណាចទាំងថ្នាក់មូលដ្ឋាននិងថ្នាក់ជាតិតែនៅមូលដ្ឋានរបស់ពួកគាត់នៅតែជួបការលំបាកយ៉ាងច្រើនដដែលជាក់ស្ដែងបញ្ហាលូទឹក
ដោយនេះពួកគេមិនគួរហាមឃាត់អ្នកបំរើពលរដ្ឋទេគូបញ្ជាក់ថាក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលគណៈបកសង្គ្រោះជាតិទទួលបានលទ្ធផលនៃការគាំទ្រយ៉ាងច្រើនពីសំណាក់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតគេសង្កេតឃើញថាថ្នាក់ដឹកនាំក្រុមប្រឹក្សាឃុំសង្កាត់ដែលមកពីគណៈបកសង្គ្រោះជាតិកំពុងតែបំពេញការងារបំរើប្រជាពលរដ្ឋយ៉ាងសកម្មនៅមូលដ្ឋានជាពិសេសគឺការចោះជួបប្រជាពលរដ្ឋនៅមូ
ngày đây lúc nhận niềng bàn tạm đàn sắp ở mình mình ní chóp tay phần nè. Chia bàn tạo tự tình ní xong chút nơi đầm đằng phí kênh áp phát xung cửa chiếc. ក្តីថ្លែងការគណៈបកសង្គ្រោះជាតិមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនយោបាយនាពេលថ្មីៗនេះដែលនឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោតជាតិឆ្នាំ2013ខាងមុខដោយសារប្រតិកម្មនៃការគំរាមបញ្ឈប់ដំណើរការសារព័ត៌មានឯករាជ្យការសារខេមបូឌៀដេលីនិងការបញ្ឈប់ដំណើរការអង្គការមិនមែនរដ្ឋាភិបាល ដូចជាវិទ្យុស្ថានប្រជាធិបតេយ្យNDI រួមទាំងស្ថានីយ៍វិទ្យុមួយចំនួនដែលបានចាក់ផ្សាយកម្មវិធីវិទ្យុរបស់គណៈបកសង្គ្រោះជាតិ ACSERI និង VOA រួមមានស្ថានីយ៍វិទ្យុមហានគរ FM 93.5 MHz និងស្ថានីយ៍វិទ្យុខ្សែបន្ត FM 93.5 នៅតាមបណ្ដាខេត្តនានាព្រមទាំងស្ថានីយ៍វិទ្យុ FM 95.50 ខេត្តសៀមរាប FM 88.75 ខេត្តកំពត FM 88.25 ខេត្តបន្ទាយមានជ័យ FM 98.75 ខេត្តបាត់ដំបង FM 105 ខេត្តបាត់ដំបង FM 106.50 ខេត្តស្ទឹងត្រែង FM 106.70 រាជធានីភ្នំពេញ FM 100.25 ខេត្តកំពង់ធំ FM 88.50 ខេត្តព្រះសីហនុ និង FM 99.70 ខេត្តកំពង់ចាម គណៈបកសង្គ្រោះជាតិស្នើដល់រាជរដ្ឋាភិបាលពិចារណាឡើងវិញ និងអនុញ្ញាតឲ្យវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ព្រមទាំងបណ្ដាស្ថានីយ៍វិទ្យុដែលត្រូវបានបញ្ឈប់ដំណើរការដោយក្រសួងព័ត៌មានឲ្យដំណើរការឡើងវិញនិងសូមអំពាវនាវដល់សហគមន៍អន្តរជាតិជួយអន្តរាគមន៍ដើម្បីធានាឲ្យមានការគោរពសិទ្ធិសេរីភាពសារព័ត៌មាននិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលនឹងធ្វើឲ្យស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាវិលត្រឡប់មកធម្មតាវិញដើម្បីធានាឲ្យការបោះឆ្នោតជាតិឆ្នាំ2013ខាងមុខប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្ត
ីហាឆ្នាំ2017គណបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិនាមខ្លួនខ្ញុំតតខ្ញុំសូមជាសាជាថ្មីម្ដងទៀតជូនសាធារណជនជ្រាបថាគណៈបកសង្គ្រោះជាតិគឺមានគោលដៅច្បាស់លាស់គឺធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនូវការផ្លាស់ប្ដូរជីវិតជាតិដូច្នេះហើយគណៈបកសង្គ្រោះជាតិគឺរៀបចំខ្លួនរួចជាស្រេចដើម្បីធ្វើដំណើរទៅបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិយល់ឃើញថាមានតែការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌នោះទេហើយដែលឆ្លោះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋនឹងហើយដែលនាំប្រទេសកម្ពុជាឲ្យមានសន្តិភាពពិតមានអភិវឌ្ឍពិតនិងមានយុត្តិធម៌សម្រាប់ទាំងអស់គ្នាដូច្នេះហើយគ្នាក្នុងឱកាសនេះក្នុងនាមគណៈបកសង្គមជាតិជំនាញខ្ញុំផ្ទាល់ខ្ញុំសូមអំពាវនាវដល់បងប្អូនជនជាតិខ្មែរដែលមានសិទ្ធិបោះឆ្នោតសូមមេត្តានិមន្តអញ្ជើញទៅចុះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានកំណត់កាលបោះឆ្នោតរយៈពេល70ថ្ងៃ
Kết chắc bằng tí ngay tí muối, khai cả nhà cho năm tí quán đọc phần lít, rồi hốt đó ngay tí phần buôn, khai với chị cá, cho năm tí quán đọc phần phần. Giống có dọa cá hình ra trong một phiêu nhiêu, đọc bọc thiện kỳ bẹ quán cả nó. Sau người ta sầm rùa, thưa dân là ôi, bà chị bà rạc mẹ, để anh chơi cho chú bà chó, ôi ác quạt cho chú bà chó bán, đòi nghề trùn. Chỉ mỗi khi này đấy, trong cơ sông bà chạy chún tha, cả nạp bạc xong một chiếc đó sẽ là tầm khăn á, lưu ca bạc xa nào. Vì phương miết cái ca bạc xa nào thì hai, đây phải chiếc bạc mà ai cầm nót chút với xa nào là cốt, rồi bóc bạc tế chiếc nên rồi bóc khu lực hạch bạn. Khi ông cơ sông bạc bóc ôn chân trong chiếc, người ta cũng bằng đau tốc ôi nhẹ đặt tay tầm ra chút với xa nào, rồi bóc bạc tế dưỡng, rồi bóc khu lực dưỡng, chung lưu dưỡng ở sau. សូមអញ្ជើញទៅចុះធ្វើបទចោតឲ្យបានគ្រប់គ្រប់គ្នាបាទព្រះជន្មសូមគ្រប់នឹកជម្រាបសួរលោកអ្នកនាងបងប្អូនជនរួមជាតិដែលកំពុងតែតាមដានស្ដាប់នៅកាផ្សាយរបស់វិទ្យុសង្គ្រោះជាតិទីក្រុងវិញជាទីមេត្រីនៅពេលនេះវត្តមានរបស់ខ្ញុំបាទបានធ្វើដំណើរចេញពីទីក្រុងភ្នំពេញបាទឈ្មោះមកកាន់ឃុំព្រែករំដេងបាទស្រុកត្រីសន្ធោខេត្តកំពង់ចាមដល់យើងធ្វើដំណើរមកដល់ទីនេះយើងចម្ងាយពេលវេលាប្រមាណជា7ម៉ោងក្នុងច
ខ្ញុំបានប្រកាសសម្ពល់ភាពចូលកម្មណៃដែលប្រជាពលរដ្ឋគាត់បានបោះឆ្នោតជ្រើសរើសឲ្យខ្ញុំធ្វើជាតំណាងរបស់បងប្អូនអ្នកក្នុងឃុំព្រែករំដែងស្រុកស្រីសន្ធោខេត្តកំពង់ចាមរបស់យើងនេះយើងចង់ដឹងថាតើលោកស្រីបានអនុវត្តកិច្ចការងារអ្វីខ្លះក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយចុះអស់លោកនេះមកបងប្អូនជួយរំជាជាទីគោរពនិងជាទីមេត្រីភូមិឃុំមានការអភិវឌ្ឍទៅបានគឺដោយសារតែមានមេឃុំល្អដឹកនាំដឹកក្នុងមូ
con rai thì pe để nhom ban can làm lại màu khơi ca lục bạc bắp chi bờ được chi phơi bị bạc thưa làm nào chẳng phơi để bị bạc thưa làm nào ní nhom không liêm nhom chi làm nang ở chi bờ nhom không khum bền đây được chứ nhé nhom xong ra hạ ca cho một chi bờ nhom không khum hoặc nhom nhom rồi là phơi nơi phơi cho làm đen co rồi hậu đó phơi làm đen kêu giá đen co kho kêu chẳng bị bị bạc nhom bay thùng già bay thùng lắm hả mà nó không không bay đây chẳng mù đấy thì miền đập bùn thùng chẳng bánh hà với bạn thường là tình tụi nó chưa hả nó chia chăn tẹt rồi bắt nhom lại nhom bàn bắt nhà chặt chấm bùn bông ôm chỉ bật nửa bồn tê bắt nào thả nhom nâng chọt nào nhà nào chỉ mì khốn nhom nâng bắt nhà chặt mầm rơ bông ôm chỉ bật lại ấp đi xem mặt tập thiệt bắt nhom chẳng ở vậy để nhom bắt nhà cái lòng màu đấy khơi hà nhom bàn hạ ta chỉ mui chỉ bật làm bay chua chua phơi già chua chua phơi lồng nắng miền chấm nôn pi sai dạ ca cái lòng màu đấy pi sai nắng miền phum bảy lồng đen có bảy lồng đen khó bảy lồng đen kêu già miền bản đảo chấm nôn mùi quan bồng bay rồi mệt hơi nở phum phai cả non co phai cả non co nắng chia phơi bị bạc thôi làm nào đấy chấm nôn phai mà rồi ha tập mệt già rồi chớ lười để ban màu chua chua này cứ ha chỉ ca cái hạ ca chỉ mui chỉ bật cứ chỉ bật quạt chỉ nhẹ châu rùm tại không niêm khiêm chi tầm nắng khiêm khoản giá chi nhẹ đắc nòm dạ đắc nòm thưa đầm bay chua chua thưa cho nát đầm bay ở bông bông thưa tầm nắng xuôi nó không mùa than là lần ní khiêm thưa ban tầm lạt chụp dây háo chữ thà miền bông bông chi bật nó không thôm lòng khung cái đây hay miền con trai nó lòng phân cái đây quạt đò thạp ca tam pin cái đây tam tru mà ni cái đây pì rơi mà rơi giờ la pì rơi giờ la ha tập mơn mà liên tư giờ máu chui chôm trên đò nhom lắng nhom cùng miền cầm lắng chắc xa mà kỳ thế chỉ mũi crom bật ra khum bạc nhom nhà thờ phum đập bay thưa ca bầm rơ chi bờ rót bắc sai rò bánh hà để qua bị bán đi à lỡ bán sầm rắt tôi cầm nồng hà già chẳng lời nít vừa rồi hỏi để lời nít mình miền tẹt quan ấy thà bị ca khum cho tới chấm nai khóc tuôn khóc nát ấy tê già chỉ lôi bật chi bờ rót để qua châu rùm ra hát ca chỉ mũi nhà thờ phum khum đập ác liệt già จะ ให้อะไรนี้ในบ้านทำรายให้จุกใจให้บ้านจะทำโมเพ่โมไอไปเลือดเตี้ยกวัดดอทำกาคืนละโอกวัดเอาลุยมาจะทำโมเพ่แทนเตี้ยจ้ะก็เนี่ยบ้านลึกใจไม่คุ้มได้บ้านเอาไปกับบังคายอย่างปีสมัติพอลบัจจิบัตรทอมระยะเปียประมาณที่เจ็ดปีขายในการจูการลมในเออบอลึกใจไม่คุ้มคือเลยบ้านเอาไปสำหรับชุนตะดาวบอลปีจิบรัวโครงการชุ่นชุนบ้านบนไทยจังตื้อในเออเลยคุ้มเพราะการที่คุ้มมวยจะคุ้มมวยได้เอาเงียนการ บ้านเราการจูรุ่มทักการปีสำนักบอมปูบิจิปรวัตบ้านพองได้ก็นั่งลุกใส่ปีปัจจัยฮะได้ลุกใส่บ้านลึกลายในการจูรวมบอมปูบิจิปรวัตชุมวิทย์คะแนนหนึ่งพองได้ลุกใส่บ้านขยมก็ช่องดังพองได้ฮะตาหนึ่งนงเปลี่ยนได้อนุวัตกับมรุ่งกรองการจูรวมที่ฮะท่าสามเทียนพี่บอมปูบิจิปรวัตจะชนะหรือนะบ้านจังเฮาให้ตาคุมนึกเงียนแทนการกับมรุ่งขนงการดักเพื่อการเงียบคุมหรือก็การเงียบเอาไว้จะโตเสร็จที่พี่บอมปูบิจิปรวัตจีบันต่อ ที่ในโครงคุมนี้จุ่มมวยหนึ่งสมาชิกกรมประชาคุมหนึ่งจุ่มจุ่มประบาดจึงจะออกมาจ้าเป็นนี้ยำกล่าวติบานเพื่อเพลย์เรือว่าเฮ้ยน้องเลี้ยงยำเชียดลำนางคุมหรือน้องคุมบ้านยังยำยำบ้านติดจุ่มกรมประชาคุมจีมวยเชียนคุมกรมประชาคุมนั่งลูกมีพุ่มยาเธอพุ่มต่างอ้อลำใบเชิญกวาดมีโจรุ่มลำใบแบบพิซซ่า รถนำลาสลายอย่างน้าเพื่อการบำเรอชีพรถในคลองมูดทานบ้านในคลองไอเลอร์นี้ยำจับดาวเพื่อบังการเนื้อกระนักกรรมาธิกาบานปีทมทมคือกระนักกรรมาธิกาโกสางแผ่นการหลังถาวิกาตีมวยตีปีกระนักกรรมาธิกากระจายตัวมันตกกระจายในเรื่องโกมาจ้าเฮาไอเป้ได้ประกาศโดยเฮานี่ยำประชุมบานบังการเฮายำนั่งเรียบจอมเนื้อแผ่นกาลำใบจ่อเติร์สร้างเนื้อมูดทานสร้างอัมปีปัญหา นังดำเนินการบ้าบงเอาในคลองมูลฐานนำไปยกมาประชุมนองกรมสาคมเจิ้งนำไปอนุมัติในระเบิดได้ชี้พ่อลำบากบับชีพรวัตรจังยมปัญญาให้ทัศหะกาจมุยกรมสาคมนังอนยาเธอพรมดังอ้อนำไปเธอกาหะกา
ខ្ញុំហ៊ានទីមួយនេះខ្ញុំបានព្រៀងហើយហើយជាមួយលោកស្មៀនឃុំគាត់បានធ្វើការសហការជាមួយខ្ញុំល្អប្រសើរណាស់គឺថាជាមួយក្រុមប្រសាឃុំដូចជាទទួលទីមួយទទួលទីពីរក្តីណាគាត់បានពិសាខ្ញុំពិសាប្រជុំគ្នាទៅសម្រេចថាធ្វើការប្រជុំដើម្បីរកបញ្ហាដែលប្រឈមនៅក្នុងមូលដ្ឋានរបស់ជីវរដ្ឋចឹងហើយនេះខ្ញុំបានរៀបចំរួចរាល់ហើយនៅតែថ្ងៃចុះទៅស្រង់រកបញ្ហានៅតាមមូលដ្ឋានជាមួយអាជ្ញាធរភូមិហើយនឹងកើផធ
nông cụm rộng rộng bóng lúc trái ta nâng đo sức chung bộ rộng chạch nào đảm bây quạt cho rùm sạp hay dô cụm nít rộng phụ quát thả dương nâng sầm rách lực thành ca ní đòi xa tay việc bạch khôm nâng khôm nâng môn kế rứt có giác đồm đầy đầy lúc trái bạc Chà, bánh hà ní tầm khăn cư khiêm dô bạch chi bạch rộng chi thông Chà, mà tệ bạch chi bạch chi thông đảm bây sầm rách từng lưu thành ca vây mối nhóm đầm nang chi bạch chi bạch mềm cô bàn tay vây chi chấm bông vây chi thông cư bạch chi bạch chẳng trong miền ca trên chi bạch châu rùm đảm bây ơi quạt đo nâng mà tệ dụ bò bạc quạt bờ ca na bạch chi bạch quạt ai cập hiếp nâng lưu cùng rung nà mùi rước bánh hà nà mùi cư khiêm dơ tùm lên bạch chi bạch chi thông dạ đảm bây ăn được quạt chương quạt dạ Lục sĩ bà xin ổn vây đại lục sĩ bán thuốc cả bằng hàng kì chi cách ca nghe nè khu nông mù lực hàn nè khúm kram ca thạ ca chư mùi chùm tục kram bạc xa nhìn khúm đảm bây ca ăn được quạt nè khu nông mù lực hàn khúm ní chụp cháy chóng tốt tình nâng đảm bây ca ở bộ phố bạch chi bạch Lục sĩ nè khu nông khúm bây rùm đê nít bộ phôn thị trán ta ở quạt bạc có mục rộ bó ấy ta ca nghe nè mục rộ bó tình châm chi và phiếp rộ bó phú quạt nâng và chôm đại rí tế hai khang khúm nâng ai nâng miên chùm nát ca chàng đôi mà đấy đảm bây chui phú quạt bà mình chua bây na chui bàn đợt toán có miên ca ông tiêu bình yếu tự đo sản đặc nông rồi có ông ca đại trị đại cụ rồi bọc khung đi nìm bộ chùm lúc bà Chà rừng nâng miên phú thà à vây đầy xoay tốt tư vượt chì bà rọt cư có lòng máu ní dương bàn thư chùn chì bà rọt hỏi hỏi bánh hà bà cộp một lộ bồ nó có lòng khung bà nhàng khí ông bà chồng kia bánh hà xám sắp phía rơi cư bà cộp hàng xoay lầm nàm sợi chà bà phay phía rơi cư khang chùm cả bà phía rơi khang sắp cảm chà chẳng bánh hà ở chàng ní cư thà bánh hà bà chồng chừng kế cư bánh hà pho lầm nàm chùm cả để bàn máu ní vì miền tầm lái tiếp và tầm lái tiếp chẳng pho lầm nàm lắng quát ai bà phó tây chì bà phía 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 bác quạt mùa đôi chia sẵn đại tô tư chúc rư chả nâng chia bánh hà đôi thạc lô máu quạt đăng thẳng tầm nam nít bàn thay tầm lại mùi gà lâu bàn mùi mơn được gặp chúc ấy dáng á ná chả đọc bê thơ tất ra tầm mòn tầng bàn lúc bị thẻ từ nơi bày quán vun quán là nâng hai chia bình hà bị châm mẹ quát dáng quát bác quạt đó chia thiệp đó các bác khát bác quạt chả บรรจุปีนิมพอลปะปอลในชีวเพียบโดยชาติบองพูปิจิกาสิกอลูกบานเวกิกรรมหายในปีใดตัวบานอัตโนพอลปันใต้บรรบานชอตอบในหนึ่งเอาไว้ในปูกวาดบานจมนายจังทุนทีนบานจมนายจังเปรวลีบานจมนายจังกำลังพัฒนาธาในขนมมูลธาในมูลในมุ้ยคือบองพูปิจิโบรัสบาฟิตมันพอตีในขนมกาเจนบอลในธาลิกาปีไมโครเฮไรน์ปะทุนีนี้ดังใบจวงมบกบการพอลต่างหนึ่งหรือก็ดอสไรในปัญหาปะช่วงนี้ในมูลจำนวนในขนมคุ้มไปรวมได้ยาบอลูกใส่ปลายซิมอ้นยางโดยมาได้หายคุ้มมีนจำนวนการยางโดยมาได้หรือก็ดอลชิบนัดระบบดอลผูกความยางโดยมาได้ขนมกาตัดตัวในกลุ่มเจปีไมโครในรายปัทโทนี้บ้างคุ้มมีนตะกาสนาสมตะคังในรัฐบาลท่าถ้าอกาในกลุ่มเจนี่คือสมเอาจำนวนในจำนวนเทียบจำนวนที่ประวัติในขนมพงคุ้มบางอย่างย่อมนะตีมวยตีปีย่อมจังสหกาตะจีมวยองกาไลกูดับใบเพื่อการเอาเมียนแวะเหมือนโตเหมือนตาจึงจำตุจีมวันเอากวาดต่อคางกสิกรรมเอากวาดเมียนบกโบเพื่อเราลำใบละสลายเงาจีเพียบบกกวาดจ้าบาลุเซในบ้านทวยกาบังไฮเอาปีกลุ่มรุ่งในกลุ่มเน็ตบาสมิยากาดอกสลายจุนตะดอกบอกโอเปจีตรวจในขนมมูลธานอันลูกในนี้เราบอกโอเปจีลงเชียร์ในกำปองจะตามนาดับในขนมในที่ช่วยจมูกกรมประชาคมสังกัดเราบอกโอเปจีสังครุจีไปยังหาแกตัวในหนึ่งมูลธานในคมจิจราอันได้ลุเซไปไอซิมโอนได้จีมเมคุมประยุทธ์เดงโลบานทุกการจมเรียนจุนตะดอลอ่อนลุนนั่นเองอย่างนาการดาวจ่อกาบบ
ចោះឈ្មោះវគ្គទី1នៅឆ្នាំ2018កបបានបញ្ចប់ផងដែរបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំនីមួយៗដែលបានចោះឈ្មោះនឹងមានសិទ្ធិបោះឆ្នោតពូគាត់បានបំពេញកាតព្វកិច្ចរបស់ពូគាត់រួចហើយការពីថ្ងៃទី4ខែមិថុនាឆ្នាំ2017កន្លងទៅថ្មីៗនេះប៉ុន្តែនៅឆ្នាំ2018យើងមានការបោះឆ្នោតបាទម្ដងទៀតដែលជាការបោះឆ្នោតសំខាន់បំផុតដែលក្នុងមួយអាណត្តិមានរយៈពេល5ឆ្នាំដែលយើងហៅថាការបោះឆ្នោតជាតិឬក៏ការបោះឆ្នោតជ
ដោយពីវេលាសម្រាប់ការចោះឈ្មោះបោះឆ្នោតសម្រាប់យុវតីយុវជនដែលគ្រប់អាយុនិងបងប្អូនប្រជាពលរដ្ឋដែលគាត់មិនបានចោះឈ្មោះនៅពេលកន្លងមកគាត់ត្រូវបំពេញនូវកាតព្វកិច្ចទាំងអស់នេះប៉ុន្តែទោះបីជាយ៉ាងណាមុននឹងឈានទៅដល់ការបំពេញនូវកាតព្វកិច្ចការចោះឈ្មោះនិងការបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំតាមឆន្ទៈមនសិការរបស់ពួកគាត់ចាំបាច់ណាស់គាត់ត្រូវមានអត្តសញ្ញាណសម្រាប់សម្គាល់ខ្លួនជាពលរដ្ឋខ្
ហើយគឺខ្ញុំនឹងជំរុញអ្នកដែរមិនទាន់បានមកនៅក្នុងឃុំយើងបានមកចុះឈ្មោះហើយមិនបានមកឆ្នោតណាចឹងពេលនៅថ្ងៃបោះឆ្នោតពីពាន់ដល់បីនេះគឺខ្ញុំខិតខំជំរុញឲ្យគាត់ដើម្បីជ្រើសរើសសិទ្ធិរបស់គាត់ឲ្យគាត់មកចូលរួមក្នុងការជ្រើសរើសតំណាងនៅក្នុងឆ្នាំពីពាន់ដល់បីរបស់គាត់ចា៎ហើយបញ្ហានឹងបច្ចៈកំណើនៅក្នុងមូលដ្ឋានរបស់ខ្ញុំមានការប្រឈមខ្លះដែរ ក៏ប៉ុន្តែសប្ងៃនេះខ្ញុំកំពុងតែសាមគ្គីភាពគ្នាជាមួយក្រុមប្រសាឃុំជាមួយស្មៀនឃុំដើម្បីធ្វើការដោះស្រាយជូនបញ្ហាដល់ប្រជាពលរដ្ឋឬសពតវិជ្ជាកំណត់គឺនៅសល់ច្រើនណាស់នៅឃុំនឹងខ្ញុំនេះចាបូករបទៅវានៅសល់ពីមេឃុំចាស់មកពំពើរយ៦នាក់ហើយខ្ញុំបានស្នើទៅខាងរដ្ឋបាលស្រុកពីអ្នកស្មៀននឹងគាត់ផ្ដល់ឲ្យមក ដល់អ្នកខ្ញុំហើយក៏ប៉ុន្តែអ្នកខ្ញុំពិភាក្សាប្រជុំក្រុមប្រសាឃុំដើម្បីរៀបចំចាត់ចែងរកជំនួយការធ្វើដើម្បីទៅសេជូនពជាប្រវត្តិដូច្នេះហើយខ្ញុំសម្រេចនៅក្រុមប្រសាឃុំរបស់អ្នកខ្ញុំថាគិតជួរគាត់នៅក្នុងក្រុមប្រសាខ្លះក្តីក្រៅក្រុមប្រសាខ្លះ ចឹងខ្ញុំជួបាន3នាក់គិតតម្លៃឲ្យគាត់ក្នុងមួយភ្លោះ10ម៉ឺនរៀលក្រុមរបស់ខ្ញុំរបស់ខ្ញុំសម្រាប់ថាជួបគាត់ក្នុងមួយក្បាលមួយភ្លោះហ្នឹង10ម៉ឺនរៀលដើម្បីសរសេរជូនពជាប្រវត្តិឲ្យទាន់ពេលវេលាដើម្បីគាត់នឹងងាយស្រួលបានយកទៅប្រើប្រាស់ចាហើយឥឡូវនេះគឺឃើញថាធ្វើបានបដាបដាជាលលូនទៅហើយចាជិត ដើម្បីបន្តទៅទៀតចានៅក្នុងឃុំរបស់ខ្ញុំចាលោកស្រីប៉ៃស៊ីមអូននៅក្នុងឃុំព្រែករំដេងស្រុកស្រីសន្ធរខេត្តកំពង់ចាមនេះពលរដ្ឋមានការចំណាស់ស្រុកច្រើនទេដើម្បីទៅរកការងារធ្វើដោះស្រាយបញ្ហាជីវភាពហើយបើសិនជាច្រើនតើលោកស្រីមានការព្រួយបារម្ភទេថាតើពួកគាត់អាចនឹងវិលមកចោះឈ្មោះបោះឆ្នោតឬក៏ធ្វើសិភើឬក៏ធ្វើអត្តសញ្ញាណប័ណ្ណឬក៏លិខិតបញ្ជាក់កំណើតដែលបម្រើឲ្យការចោះឈ្មោះនឹងគាត់ទទួ
ចំណាត់ស្រុកតែឆ្ងាយទាំងគ្រួសារនិង 30% ទេតែពោប៉ុន្តែមានផ្លាស់ក៏គាត់បានមកចុះដែរមកចុះឈ្មោះរបស់ស្នោតដើម្បីមកធ្វើតាញ្ញាណប័ណ្ណទៅធ្វើជាកំណត់អញ្ចឹងហើយបានខ្ញុំនិយាយមិនថាបញ្ហាប្រឈមនៅសពតជាកំណត់របស់គាត់តោះតែមានសពតជាកំណត់ហើយបានគាត់ទៅធ្វើតាញ្ញាណប័ណ្ណចានៅគ្មានទេមិនអាចធ្វើតាញ្ញាណប័ណ្ណបានទេចាអញ្ចឹងហើយសម្ងៃនេះកំពុងតែជួយបារម្ភថាចំណាត់ស្រុករបស់គាត់ច្រើនក
nhóm ở bên nha đo bông phao một quạt miền đặt tập hiệp nâng ạ châu máu anh nóng chi sức bác quạt chả mình ạ từ miền đặt tập hiệp ấy từ đó sài sở hôi sở đại chung quạt bán kê quản tàn thạ thầm ẩm phiên nha xong ôi bông phao máu thư ạ tạ sinh nhan đọc bay thư ca cho smu bác nào chưa rư chi sức bác bông phao chả đọc bay bông phao chọn ba nọc bay anh nóng cho tài dương miền tạ sinh nhan đọc ban xong qua sập bất chạc ẩm nào anh chẳng ban chương xong rách kết ca vậy ban chả chào xong ọc quân chung phù lục rây ไปสิมโอนได้ที่ไม่คุมไปรมเดชประเสริฐสันโทใครกำปองจามได้บัดดอลในบัดกิจสันเทียเอาไอ้ชุดสุขุจิตไฮลุสไรบานทัวร์กาบังฮันบัดจิจราฮันเฮยจุนตะดอลบอมโอนชุดรวมชีดอมปีกิจการเงียขนมคมอมปีกิจการเงียบอมราจุนตะดอลบอมโอนไปเชียร์โปรวัดไอ้เจ็ดดาวมจังไตลุสไรในเนตีจองคราวในลุสไรมีนเอาไว้ได้จากการดำเนินการตะดอลบอมโอนไปเชียร์โปรวัดหรือก็การสนมโฟอมปีวันิวตะดอลสนักนักน้อมดำไปช่วยสำรวจในกลองคุมไปรม ได้ยินระบบลูกไส้ได้กำปองแต่เอาไปชมในปัญหานี้ได้คุมบ้านหนึ่งมีนนองกลมโรงได้บางสำรับจีรวมจากอัคนีฮาลุบัตจ้าอกคนยำเชียร์จองจับในยำส้มอำเภอเนื้อตะดาตัวเชียร์เรียรัฐบาลบาคดายในขนมน้ำนางไข่คล็อกฟล็อกได้ส้มไอ้ลูกช่วยช่วยจังนะ นำไปรกนำนักไล่ดอกชีพรอดได้กวาดเมียนการงตกหมกปะโดยเชื่อพ่อดำน้ำกวาดเพื่อเติมวิตามินตีซาจังปัญหานังชีปัญหามวยได้สำหรับชีพรอดได้นะน้องเลี้ยงพยมชีคุ้มพยมมันอาจจะเมียนสักไอเจอรกตีซาจึงกวาดบานได้จ้ะจังพยมสมดำเปลี่ยนเนื้อตาดอกหนักเลือดหายชนะเรียรัฐบาลหรือดำนางได้อังกาได้กู้ก็ได้สมไอกวาดช่วยดำไปรกตีซาอย่างนั้นเอาเมียน พอดำน้ำบอกชีพรอดน้องอ่อนเมียนดำไล่ซ้อมร่มต่างๆแต่กวาดประคบบกบกบานจ้ะขอบคุณนักลุกไส้ไปอิมอ้นบาดบานบัญชีบันไทยกระโดดชิกาอมปีวันิวบาดชุนตะดอลบองปูบิชีพรอดกระโดดชีอัตนาดังนองดาวดีตีระบาดเชิงบาดมาดาวตีบรรจบหายจำซุมออกคนจมพูบองปูนชุนรุมจีดได้บานตามดานจมวยหนึ่งกาบตายระบาดเชิงตังปีดามระหุ่นมุกตุลหนึ่งปีบรรจบนี้บาดหายกระซุมออกคนจมพูลุกไส้จิตทำไมมาลองเทียบพองได้บาดบาน จำนายเปลเอาไว้ชูสุขุจิตบ่าในขนมกามิทีชูจมวยหนึ่งกรองพุนสาคมสังกัดมาชูสัมเพียจมวยหนึ่งลูกไส้อันเดียเปลนี่บ่าฉันสมสมออกคนหนึ่งสมจิบริบเลียลูกไส้ป่าซิมอ้นเมคุมไตรรมเด้งสระไส้สันทอกไข่ปมปูจ้ำสมออกคนหนึ่งสมจิบริบเลียบ่าจำบงจำซองกรุบคณะเทพบดีส้มกรุบอ่อนลงลูกไส้ดังอ้อได้บานอัดเจิญหมอกนวเวจิกา จะเตรียมตัวระบายเยอะจะธรรมดาเมียนวิจิกาบ่อยเยอะคือการบอชนาทหนึ่งวิมัจจิกาคุ้มจักรโดยเฉพาะการสำคัญคือเยอะในเยปีวิมัจจิกาคุ้มจักรบ่เป็นเยอะมาให้การปีหนึ่งมุ่นคือเยอะในเยปีวิมัจจิกาวิสัยอบรมไงนี่เยอะในเยปีวิมัจจิกา วิสัยสกัดวิบากให้ให้ไม่บรรยืนเลยปัญหาปีนี้เกี่ยวกับมองมุ่งเกี่ยวกับปีพุทธาปัญหาสกัดวิบากนี่คือโนบเตกามิเชยคือเมียนกาเจ้าจิตปัญหาอย่างคลั่งโดยซาประพ้นสกัดบาลบ่อยเยอะผมต้อนบานจืดเลื่อนให้ผมต้อนบานบ่มร้าเสวะอ่อยบาน กรุ๊ปจงโรยกู้จิตีกอบจัดระบอบปฏิปุรดนุ่นเล่าจังไห้บางเทียคณะพระสกุลเชียดยกปัญหานี้เลือกล้างดำใบยืนพิจารณาสังวาคเนี้ยไทยดอยซาปัญหาสกปรกเดี๋ยวปัญหาจำบ้องแต่ยืนดังไห้เหมือนเดิมต่อเมียนจีวิทย์ท่านเยี่ยใครแย่ต่อเมียนจีวิทย์ท่านต่อเมียนสกปรกท่าน เติมอายเพื่อการไว้การต่อเสียเติมอายดอกไม้ปัญหาเอาไว้บ้านให้บะเยิ้งอัดเมียนกีวัดฟ้องบะเยิ้งดอกไม้ปัญหาอีกกับยังสกปรกสำคัญนะดำใบตรวจตรงกีวัดบะเยิ้งเอาอยู่เหนือดอยเมียนสกปรกหล่อสกดอมรุมเนียโดยเฉพาะประเทศเชียงใหม่มวยคือเต้าโยจัตุระเชียงจำบ้องเลิศวิสัยสกขาบีบานี่ให้
ថ្ងៃនេះយើងមិននិយាយទូទៅដល់ប្រទេសជាតិទាំងមូលទេគឺយើងនិយាយតែត្រឹមឃុំសង្កាត់របស់យើងតែយើងអនាគតយើងនឹងរៀបចំវិមជ្ឈការអញ្ចឹងយើងជាចៅសង្កាត់ជាចៅសង្កាត់រងដូច្នេះការងាររបស់យើងគឺយើងត្រូវដឹងថាវិស័យសុខាភិបាលនេះជាវិស័យមួយដ៏មានសារៈសំខាន់បំផុតយើងមើលថាតាំងពីចាប់មានតែផ្ទៃពោះមកគឺមាតាបិតាក៏ដូចជាខាងផ្នែកសុខាភិបាលតែងតែយកចិត្តទុកដាក់ដើម្បីឲ្យយើងដែលចាត់កំណត់ក្នុងផ្ទៃហ្នឹងគឺថាមានសុខភាពល្អតាំងពីក្នុងផ្ទៃមកហើយឪពុកម្ដាយហ្នឹងគឺខំតមចំណៃតមអីដែលចំណៃណាដែលមិនគប្បីគឺគាត់មិនពិសារទេដើម្បីរក្សាសុខភាពកូនក្រុមទីឧទាហរណ៍ដូចគ្រឿងសវឹងដូចជាបារីគឺស្ត្រីដែលមានទីពោះក៏ជប់ជក់ហើយសូម្បីតែប្តីគាត់ជក់ក៏គាត់ឲ្យទៅស្ងាយដែរនេះដើម្បីអីដើម្បីរក្សាសុខភាពកូនឥឡូវនេះថ្មីថ្មីនេះមានរឿងមួយទៀតដោយយើងដែរឬគេនិយាយទីការទីការឬឯងឥឡូវនេះអាហ្នឹងក៏គេគិតជីវិតក្នុងផ្ទៃហ្នឹងដែរបើកាលណាយើងមានឆ្លងជំងឺទីការហ្នឹងអាកូនក្នុងផ្ទៃហ្នឹងក៏វាមិនគ្រប់លក្ខណៈបានតែក្តីថាកូននឹងអត់បញ្ញាអត់ធំក្បាលតូចអញ្ចឹងណាវាខូចសុខភាពរបស់កូនដូច្នេះបញ្ហាសុខភាពវាមានសារៈសំខាន់តាំងពីនៅក្នុងផ្ទៃរហូតដល់យើងស្លាប់បាត់បង់ជីវិតទៅវិញព្រោះអានោះវាត្រូវការរហូតដូច្នេះដើម្បីឆ្លើយតបបញ្ហានេះតើយើងត្រូវធ្វើដូចម្ដេចនៅឃុំសង្កាត់របស់យើងនៅឃុំសង្កាត់របស់យើងសប្ដងមានបញ្ហាចោលត្រង់ថាកន្លែងខ្លះអត់មានមណ្ឌលសុខភាពអត់មានមន្ទីរពេទ្យនៅជិតពេលមានផ្ទៃពោះឬពេលត្រូវសម្រាលបាត់ឬពេលមានជំងឺផ្សេងៗឬគ្រោះថ្នាក់ផ្សេងៗគឺពិបាកសម្ងំបញ្ជូនបានមកដល់ពេទ្យខេត្តហ្មងបញ្ជូនបានមកដល់ពេទ្យនៅព្រំពេញជួនកាលជំងឺល្មមល្មមដែលអាចសង្គ្រោះបានហ្មងបញ្ជូនមកដល់ដាច់យ៉ាល់តាមផ្លូវនេះជាបញ្ហាអញ្ចឹងហើយបានជាគោលនយោបាយរបស់គណៈបាតសង្គ្រោះជាតិគឺខំពង្រឹងវិមជ្ឈការសុខាភិបាលនៅមូលដ្ឋានយើងពង្រឹងយ៉ាងម៉េចទី1យើងត្រូវមេឃុំចៅសង្កាត់ត្រូវរៀបចំផែនការឲ្យមានមណ្ឌលសុខភាពសប្តាហ៍ក៏មានដែរមណ្ឌលសុខភាពកន្លែងខ្លះមានមែនទេប៉ុន្តែមណ្ឌលសុខភាពវាអត់ដើរយល់ទេអត់ដើរមានតែជួនកាលមានតែអគារមួយអញ្ចឹងហ៎ជួនកាលមានតែពេទ្យតែម្នាក់ឯងដោយនៅស្រុកស្រុកកំណើតរបស់ខ្ញុំណាឯខេត្តតាកែវនោះគឺមានមណ្ឌលសុខភាពមួយដែរតែមណ្ឌលសុខភាពនោះមានពេទ្យតែម្នាក់តែពេទ្យហ្នឹងគាត់មិនមែនជាវិជ្ជាមនុស្សមិនមែនជាអីទៀតពេទ្យធម្មតាគេលានឧបត្ថម្ភធម្មតាហើយអត់មានឆ្នាំទៀតអញ្ចឹងពេទ្យហ្នឹងគាត់ថាបើគាត់ថាឲ្យមានរចនាសម្ព័ន្ធពេទ្យដែរគាត់វាអត់ដាល់វាអត់អាចជួយសង្គ្រោះប្រជាពលរដ្ឋនឹងបានហើយមានបញ្ហាផ្សេងៗនៅក្នុងគុំគាត់អត់មានមកពេទ្យហ្នឹងទេព្រោះវាអត់មានអីគាត់ឆ្លងមកហើយមកអត់មានទេដូច្នេះត្រូវមកពេទ្យស្រុកនៅអន្តរសងនេះឬនៅខេត្តតាកែវនេះដូច្នេះបញ្ហាហ្នឹងដែលយើងមើលឃើញថាការបង្កើតឲ្យមានមណ្ឌលសុខភាពនៅមូលដ្ឋានគឺជាកិច្ចការសំខាន់ហើយមានមណ្ឌលសុខភាពនៅមូលដ្ឋានហើយត្រូវមានឆ្នាំសង្កូវគឺបើមានតែពេទ្យហើយអត់មានឆ្នាំដោយបច្ចុប្បន្ននេះវាជួបការលំបាកខ្លាំងណាស់ទី2ទៀតអត់មានវិជ្ជាមណ្ឌលហើយអាហ្នឹងហើយមិនបានអត់មានវិជ្ជាមណ្ឌលគេអត់ទៅធ្វើការនៅតាមឃុំនៅតាមសង្កាត់នៅតាមខេត្តជនបទមិនបានគេអត់ទៅពីព្រោះវាឆ្ងាយពីទីក្រុងគេរត់ទទួលទានអត់បានព្រោះធម្មតាវិជ្ជាមណ្ឌលគេរកធ្វើការរត់ផងប៉ុន្តែគេរកកម្រៃក្រៅដោយបើក clinic នៅផ្ទះផងតែគេធ្វើការដុបអញ្ចឹងគេចូលចិត្តមកនៅតែប្រជុំជននេះអញ្ចឹងអត់មានពេទ្យណាទៅធ្វើការនៅឃុំដាច់ស្រយាលទេគេឋានៈវិជ្ជាមណ្ឌលគេអត់ទៅទេអញ្ចឹងគណៈបព្វសង្ឃជាតិមិនតែគិតគូរវិមជ្ឈការនឹងឲ្យមែនទេដោយធ្វើអ្វីដោយត្រូវគិតគូរឡើងវិញបន្តិចទៀតអាដាមឡុងមនីគាត់នឹងបញ្ជាក់ថាតើថវិកាបើប៉ុណ្ណឹងអាចធ្វើវិមជ្ឈការទាំងអប់រំទាំងសុខាភិបាលនៅនឹងវិមជ្ឈការគមនាគមន៍ផ្សេងផ្សេងឬសំងំផ្សេងផ្សេងអាហ្នឹងចាំជែកអាដាមឡុងមនីគាត់នឹងបញ្ជាក់ពីចំនួនថវិកាប៉ុន្តែយ៉ាងណាដោយយើងគិតហើយថាត្រូវតែមានថវិកាច្រើនជាងបច្ចុប្បន្ននេះយើងមិនហ៊ានកំណត់ថា200,000 300,000ឬ500,000ទេក្នុងមួយឆ្នាំទេ500,000ដុល្លារក្នុងមួយឆ្នាំទេប៉ុន្តែយើងគិតបើត្រឹម200,000ដុល្លារឡើងហ្នឹងគឺពិតជាធ្វើវិមជ្ឈការសុខាភិបាលឬអប់រំតំរុយទេ
អញ្ចឹងត្រូវមានថាវិការច្រើនទៀតនេះប៉ុន្តែដោយសារយើងមិនទាន់ប្រជុំពិភាក្សាគ្នាគោលនយោបាយយើងស្រីហើយប៉ុន្តែយើងមិនទាន់ជុំពិភាក្សានេះយើងអត់តាន់ហ៊ានកំណត់ថាតើដល់ពេលរដ្ឋាភិបាលសង្គ្រោះជាតិឡើងតើយើងគួរកំណត់ថាតើថាវិការគុំទៅកាន់របស់យើងយើងត្រូវដាក់ ប៉ុន្មានម៉ឺនប៉ុន្តែច្រើនជាងនេះតើលៀបច្រើនជាងថវិកាដែលមានបច្ចុប្បន្ននេះច្រើនស្វ័យដងពីរដងបីដងបានធ្វើការហើយមិនអញ្ចឹងពួកបំចឹងវិជ្ជបណ្ឌិតក៏អត់ទៅក៏ធ្វើការឃុំទៅកាត់នេះឲ្យវាកែគាត់ច្រើនជាងនេះឲ្យលុយម៉ោងគាត់ច្រើនជាងនេះឲ្យលៀបសការៈគាត់បានច្រើន ជាងនៅទីក្រុងអានឹងបានគាត់ច្រើនទៀតបានគាត់ទៅធ្វើការនៅជនបទអញ្ចឹងយើងត្រូវថែមថាវិការបើមិនចឹងគាត់អត់ទៅថែមថាវិការគាត់អត់ច្រើនហ្មងអញ្ចឹងគាត់គិតមើលដូចស្រុកគេស្រុកគេគេចង់ទៅដល់នេះចង់ទៅជនបទជាងព្រោះជនបទគេមានដូចតែទីក្រុងចេះមានដូចតែគ្នាដូច្នេះទៅណាក៏មានភ្លើងមានទឹកមានថ្នល់មានអនាម័យមានសុខភាព មានសវត្ថិភាពគ្រប់ទីកន្លែងហ្នឹងដូច្នេះគេចង់ទៅឯមូលដ្ឋានជាងព្រោះដីទលាជាងរួចមកប្រាក់ខែច្រើនជាងនៅទីក្រុងអញ្ចឹងយើងក្នុងគោលដៅរបស់យើងយើងមិនមែនវិមជ្ឈការតែឃុំសង្កាត់ដោយមិនអាចវិមជ្ឈការធនធានមនុស្សឯណាគេហៅវិមជ្ឈការធនធានមនុស្សឲ្យគាត់ទៅដល់ឃុំសង្កាត់និងវិមជ្ឈការថវិការឲ្យទៅដល់ឃុំសង្កាត់ឲ្យច្រើនដើម្បីគាត់អាចជួលវិជ្ជាជីវៈឲ្យធ្វើការនៅឃុំសង្កាត់ហ្នឹងបានគឺរមងតែគាត
ាបសើរវាបសើរជាងវាល្អជាងនៅទីក្រុងទៀតហ្នឹងហើយហ្នឹងហើយដែលវាយើងទាក់ទាញទៅមិនឲ្យវិមជ្ឈការធនធានមនុស្សធ្លាក់ទៅដល់មូលដ្ឋាននេះអ្វីដែលយើងគិតរួចមកយ៉ាងម៉េចរួចមកយើងត្រូវរៀបចំឲ្យមានជាសហគមន៍ជាសមាគមន៍ខាងវិស័យសុខាភិបាលនេះព្រោះវិស័យសុខាភិបាលមិនសំខាន់តែលើការព្យាបាលទេយល់ទេមានសំខាន់ដល់សម្រាប់មើលជំងឺទេវិស័យសុខាភិបាលដែលសំខាន់ជាងគេគឺវិស័យការពារពាក្យយើងពាក្យបារាំងក៏គេនិយាយថាការការពារមុនព្យាបាលគេថាយើងត្រូវមានអាព្រាវងចុងនោះគេថាយើងការពារនោះការពារប្រសើរជាងព្យាបាលដូចជាយើងត្រូវមានអ្នកស្ម័គ្រចិត្តបង្កើតបានជាសមាគមឬក៏សហគមន៍ខាងផ្នែកសុខាភិបាលសម្រាប់អីសម្រាប់ជួយអប់រំសម្រាប់ជួយដោះស្រាយប្រជាពលរដ្ឋឧទាហរណ៍ថាយើងធ្វើមង្គលអនាម័យបើលោកសុខាឡើងមានខ្លះណាតែបើយើងអត់ធ្វើមង្គលអនាម័យទេនោះអាលាមកនោះវាហូរមកឆ្លាច់ទៅជំងឺហ្នឹងវាមានពាក្យវាពាក្យកាលអញ្ចឹងបើមានសមាគមឬសហគមន៍ហើយដែលសង្កត់យើងឬឃុំយើងចាប់ចែងទៅដើម្បីធ្វើជាប្រព័ន្ធមួយថាយើងយុទ្ធនាការធ្វើបង្គន់អនាម័យទេអញ្ចឹងគ្រប់ផ្ទះគ្រប់ភូមិមានបង្គន់អនាម័យទាំងអស់បញ្ហានេះជាការការពារក្នុងវិស័យសុខាភិបាលមួយព្រមទាំងឧទាហរណ៍មួយទៀតឧទាហរណ៍ថាមេរោគឆ្លងតាមទឹកអញ្ចឹងយើងប្រជាពលរដ្ឋខ្លះណាមិនដូចបងប្អូនមកនេះខ្ញុំជឿថាបងប្អូនមកនេះមិនទៅណែនាំហ្នឹងទេព្រោះបងប្អូននៅខេត្តកណ្ដាលនៅភ្នំពេញនេះ12ក្រុមនៅខេត្តកណ្ដាលនៅភ្នំពេញដូច្នេះបងប្អូនចេះការពារអនាម័យខ្លួនឯងប៉ុន្តែបងប្អូនត្រូវដឹងនៅជនបទណាអ្នកខ្លះអត់ចេះទឹកដាំទេអត់ដាំទឹកឲ្យគាត់ហូបគាត់ហានហូបអត់កើតអត់ឆ្ងាញ់និយាយចឹងមកក៏ថាបានតែទឹកដងពីដងមកប៉ះមកអានឹងឆ្ងាញ់ទឹកដងពីស្រះមកមានដាំឈូកដាំអីក៏អូបអូបក៏ដាំណានឹងឆ្ងាញ់ដល់ហើយតែដាំក៏ដាក់បាត់ជាតិហ្មងបាត់ជាតិឆ្ងាញ់ហ្មងក៏និយាយទៅចង់ត្រូវដែរការពិតយើងដាំនឹងវាបាត់ជាតិមួយចំនួនមែនប៉ុន្តែវាសម្រាប់មេរោគអាកូនវាឆ្ងាញ់មែនប៉ុន្តែឆ្ងាញ់ដោយតែមេរោគចង់និយាយទេអាដល់ហ្នឹងដល់ហ្នឹងមិនយើងត្រូវកែប្រែគេហៅមកតែនិយាយថាផ្នត់គំនិតកែផ្នត់គំនិតរបស់គាត់ឲ្យគាត់គិតថាត្រូវតែផឹកទឹកដែលដាំពុះហ្នឹងហើយគេហៅថាការពារប្រសើរជាងព្យាបាលខ្ញុំជំរាបមិនមែនត្រូវមានអ្នកសមាគមមួយដែលចេះខាងសុខាភិបាលនឹងខ្លះមែនចេះជួយគ្នាចេះជួយអប់រំជួយណែនាំគ្នាតាំងពីអនាម័យអ្នកខ្លះនំពេញហ្នឹងយ៉ាងណាបោះអ្នកបាត់ដឹងអីចូលពេញមេពេញណៃអាហ្នឹងក៏ចូលក្នុងការពារដែរវិស័យសុខាភិបាលដែរយើងត្រូវចេះដាក់សម្រាមត្រូវចេះទុកដាក់សម្រាមធ្វើម៉េចកុំឲ្យរលួយស្អុយប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋហ្នឹងណាដែលយើងទៅកាន់គុំទៅកាន់ថ្ងៃក្រោយយើងត្រូវបង្កើតសមាគមហ្នឹងត្រូវបង្កើតឲ្យមានការរៀបចំការពារខ្ញុំមានច្បាស់ណាការពារហើយយើងក៏មើលប្រាប់គាត់ថាប្រជាពលរដ្ឋណាចេះហូបទៅក្រៅគុកគ្នា
cắt bẩn thoi chùm ngư màn cho nó nhầm xong hiểu chân quán ta phải chia qua răn miên bằng quân là nam hay cướp tia cắt bẩn thoi chui rung sốc ở phía bàn cho nó nên mình toàn kết đỏ để miên với chuyện mình đất khác cắt chui bẩn đâu mà là thôi mất ôi ca ô chùm này ha đôi chỉ sạch đôi chìa mình lại đôi ấy cứ để áp miên kiệt vun áp miên kiệt kimi xong ngay kì mà chùm nôn kì chê hay quân ta phải chia qua rốt phía cho nó ខ្លះអត់តន់យល់ពីថាយើងដាំបន្លែផ្លែឈើធ្វើម៉េចកុំឲ្យមានជាតិគីមីនេះជាការជួយសុខភាពយើងណាមួយទៀតគាត់ជួយអប់រំទៅជួយអប់រំកូនក្មេងដែលទៅនឹងការមកធ្វើម៉េចឲ្យទៅចាក់ថ្នាំបង្ការរោគហើយចេះបើយើងអត់មានពេទ្យបង្អែកនៅតាមឃុំសង្កាត់របស់យើងតើបានឬណា ban bà và chia phố rốt con đừng chi la này nam mau ti rôm khai ti rôm sốc đầm bây chắc nam cà phía ấy nam cà phía sầm khăn á để quên để cà mau dường người nhá đôi chìa chùm ngư khăn khá đôi chìa chùm ngư phô lì vô đôi chìa chùm ngư o mon đôi chìa chùm ngư rộp bê lạ này lạ chàn á chị hào đọc mốc mấy can bắt bố nghiên ca cà phê bà con lập nông với nhà ta nhà này chị ta chạm đọc cho mẹ này mà chẳng ngư cà phê đọc bụng nặng con này chôn nó bót chôn ca kì tao đấy con nó thằng mau chạm phòng nắng ngay bản nhầm ta ở miền cơ mùi tầm rạp ốc rung và chia phở rốt nông vị say à nà mây vị say sọc thạc vã nâng vị say cà phê rốt xong xe xe nắng ngay bản dương trật phư vi mạ chạc cá thang vị say sọc thạc vã đầm bây ôi vị chia phở rốt dương ruôn nâu cơ nông không bỏ dương bán sọc ở đông rung mà nế đọc thai rốt bánh hà sọc ở phía đẹp cả lạc nhưng chẳng bằng hát bánh hà nâng vào phần năng tế hay và dương bán sọc ở phía lọ hay dương được có thang và chia phô rốt dương bán lọ nè lâu dương dây kéo phía nâng cho mà sang dây nè nông vinh rộp lừ dương tha dương mà nưng mà nèm nè trong bán và quân phát mê nế hay mà nưng pro trong bán và quân phát tế thật trây với nhé có cặp trong bán có đây ra đây mẹ này mà anh ấy như chia thom mà chia cặp trong bán chẳng hay thương mấy đầm bay bán và quân sát đầm bay bán côn sát đầm bay bán có đây ra cứ sầm khánh là cứ thay tôm sọc cặp phiếp này ai nghe chắc là bán kỳ tẩu thư vì bán chạy ca đó không được cắp bởi không được cắp dương miên là nam mai là ó hay không ai dương bởi miên chùm lấy à hốt trâm trâu miên là nam mai là ó cứ rút sầm bắp nhé nhầm toàn dễ đọc là nhá nhầm dễ tả rút sầm bắp không cứ tầm mơ tao cứ sọc và prong bằng cứ chẳng cầm phố chẳng phố sầm bao chẳng phát chiếm không ai dân cứ lọ nè nhóm miên một ná nhóm tha chẳng trọc không ai chẳng say không ai chẳng xong từ xa cứ miên rút sầm mặt lọ được chứ nè đầm bay ai là ó nếu miên cốc kia trâu tại miên à nà máy trâu tại miên mà đồ sạc việc đòi mùa tháng trâu tại chết cà biệt luôn tam vì say sọc khắp địa bàn tam cấp bốn rồi bao về chậm mà đứt nhóm xong phật ca ba về thì ca trước nay tại bà phật này xong mà con mà lông nền niêm nâng say mất nét đáp chi tí mẹ trời xong lên xong cụ chiết để lông nền niêm từ tại bàn tam đã sắp nơi về liền ní cho tay con này xong lên xong cụ chiết xong ông Pi Vinh Yêu đọc bóng ôn và chia phổ rốt cực mạch thán gồm trô cả nạp bạc xong cửa chiếc ở bàn tràn cỏ cỏ đám bấy à nạc cốt ở bỏ dưỡng gồm trải dưỡng nâng trọt tới chiếc ở bỏ dưỡng Cảm vị thí xong lên xong cửa chiếc rộng trăm tổ tuôn nơi cao bằng trình mật tế nâng cá lật làng trong quýnh và nhà hà tiền lái rô bóng bóng bồn xong anh chơi tôi rồi sạp một cành lế xong cài sập phí hốc sập rằm bốn chật sập rằm bốn xe sập mùi xong lên xong cửa chiếc và đòi qua đời miến đặt bấy cá hoa bắt đầu xong chung rượt liều